ាថ្ងៃសួស្តីបងប្អូនថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូបង្ហាញបងប្អូនពីរបៀបបំពងត្រីជូអែមចាំបំពងត្រីជូអែមនេះគ្រឿងផ្សំវាយើងមានដូចជាត្រីនេះគឺយើងយកត្រីកពាត់បងប្អូនមានសាច់ច្រើនយើងមានម្នាស់ប៉េងប៉ោះមើមការ៉ុតម្ទេសហើយនឹងមានគ្រឿងផ្សេងផ្សេងទៀតចាឥឡូវហ្នឹងយើងកាត់ត្រីចង្កងចង្កងដើម្បីយកទៅប្រឡាក់ជាមួយអំបិលបន្តិចដើម្បីឲ្យសាច់ត្រីរបស់យើងហ្នឹងរាងប្រៃឡំឡំណានឹងហើយយើងព្រោះអំបិលវាតិចតិចហ្នឹងបងប្អូនដើម្បីឲ្យវារៀងសាច់ខាងក្រៅរៀងក្រៃឡំឡំណាយើងទុកវាបន្តិចទៅដើម្បីឲ្យវារៀងចូលជាមួយនឹងសាច់ត្រីរបស់យើងហើយខ្ទះរបស់យើងមកដាក់ហើយចាប់បានព្រៃទីដៃយើងទុកខ្លាញ់ទៅបានហើយបងនៅយើងដាក់ស្រខាញ់ហ្នឹងឥឡូវយើងចាប់ដើមដាក់ប្រេងបន្តិចតិចយើងដាក់ខ្ទឹមសណាយើងដាក់ស្ករសមួយស្លាបព្រាគឺកូនមួយស្លាបព្រាកន្លះអ្នកស្ករសមួយស្លាបព្រាកន្លះបន្លែអាហើយបន្ទាប់មកយើងដាក់ទឹកបន្តិចបន្ទាប់មកយើងដាក់ទឹកបងប្អូនយើងរំងាស់ឲ្យប៉ោះហើយនឹងម្នាស់របស់យើងឲ្យចេញជាតិជូរនឹងឥឡូវយើងរំងាស់ពេងប៉ោះម្នាស់ហើយនឹងការ៉ុតរបស់យើងរៀងចេញជាតិ
ដូចជូរអែមជូរអែមហើយឥឡូវនេះយើងចាប់ផ្ដើមដាក់ត្រីដើម្បីឲ្យវាចូលជាតិជាមួយនឹងរសជាតិជូរអែមរបស់យើងហើយយើងច្របល់វាឲ្យវាចូលរសជាតិក្នុងហ្នឹងឲ្យវាចូលរសជាតិទៅក្នុងសាច់ត្រីរបស់យើងតោះយើងដាក់ម្ទេសម្ទេសនេះឲ្យដាក់ឲ្យវាទៅជាងជូរអែមហ្នឹងបងប្អូនឲ្យវាច្របល់ជាមួយគ្នាជាមួយនឹងសាច់ត្រីណាស់ហើយបងប្អូនយើងទុកទឹកវារៀងទុកហិចដើម្បីលក់ជាមួយនឹងសាច់ត្រីរបស់យើងមិនខែទៀតឥឡូវហ្នឹងត្រីបំពងជូរអែមរបស់យើងបានឆ្អិនហើយយើងអាចបិទបានណាស់ហើយយើងរួចស្លឹកខ្ទឹមពីលើបងប្អូននេះត្រីបំពងជុករសជាតិជូរអែមរបស់យើងមកធ្វើឲ្យរីករាល់យើងធ្វើរីងខាប់ខាប់ចឹងមិនឆ្ងាញ់បងប្អូនណែបងប្អូនក៏ឆាញ់មែនតើរសជាតិជូរអែមបងប្អូនឆ្ងាញ់មែនតែនសម្រាប់មុខហូបមួយនេះគឺងាយស្រួលធ្វើជាទីបំផុតហើយបងប្អូនអាចសាកល្បងធ្វើគាត់ទៅឆ្ងាញ់រសជាតិវាជូរអែមហិលបងប្អូនដាក់ម្នាស់ហើយបែងប៉ះចរ៉ុតហ្នឹងឲ្យម្ទេសហ្នឹងហិលហើយបន្តិចគឺឆ្ងាញ់មែនតែនហើយលាយជាមួយនឹងជីអីថាជីត្របត់ហ្នឹងគេហៅជីបានសុយបងប្អូនគឺឈ្ងុយហើយឆ្ងាញ់មែនតែនហើយបងប្អូនអាចសាកល្បងធ្វើពិតជាមិនខកបំណងឲ្យសម្រាប់មុខហូបមួយនេះគឺងាយស្រួលធ្វើហើយឆ្ងាញ់ទៀតណាយអរគុណច្រើនបាយបាយ